ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមុខម្ហូបមួយមានឈ្មោះថាឆាផ្សិតស្មាច់ថ្ងៃមុនយើងឆ្លបប្រហើរផ្សិតស្មាច់ដាក់ម្សៅដូច្នេះផ្សិតស្មាច់នេះយើងអាចយកទៅស្ងោរក៏បានយើងអាចយកមកឆាក៏បានឆ្លបប្រហើរក៏បានអញ្ចឹងយើងថ្ងៃនេះយើងឆាផ្សិតស្មាច់ម្ដងមើលតើវាមានរសជាតិម៉េចឆ្ងាញ់ឬរបៀបម៉េចឆ្ងាញ់ជាងឆ្លបប្រហើរឬក៏ម៉េចផ្សិតស្មាច់នេះវាមានជាតិរសជាតិល្វីងតិចតិចតែជាផ្សិតធម្មជាតិដូច្នេះវាមានរសជាតិមួយយ៉ាងមិនមែនជាផ្សិតដែលផលិតទេគ្រឿងផ្សំមានផ្សិតស្មាច់នេះវាជាផ្សិតធម្មជាតិផ្សិតស្មាច់យើងត្រូវចិតគល់វាឲ្យស្អាតពីព្រោះវាមានដីខ្សាច់ផ្សិតចិតហើយយើងត្រូវត្រាំទឹកលាងដីខ្សាច់ឲ្យបានច្រើនទឹកព្រោះវាមានដីខ្សាច់ណាកាលណាយើងលាងអត់បានជ្រះវាធ្វើឲ្យមានដីខ្សាច់ញ៉ាំទៅវាអត់ល្អផ្សិតសាច់នេះ1គីឡូផ្សិតស្មាច់1គីឡូសាច់ជ្រូកយើងអាចយក3ជាន់ក៏បានយើងអាចយកសាច់សុទ្ធក៏បានតាមការចូលចិត្តរបស់យើងតែត្រូវមានថ្លើមបន្តិចថ្លើមលាយពីព្រោះថ្លើមហើយនឹងផ្សិតវាមានរសជាតិចាក់ជាតិគ្នាវាធ្វើឲ្យមានរសជាតិមួយយ៉ាងប្លែកហើយនឹងហេប៊ីក៏អត់ចោលដែរយើងត្រូវលាងទឹកឲ្យស្អាតហើយយើងដាក់ទុកចោលដើម្បីវារីកទន់ដើម្បីវាចេញជាតិហើយមានខ្ទឹមសសម្រាប់បំពងពេលឆាប្រេងឆាយើងយកប្រេងឆាល្អទឹកត្រីបន្តិចទៅប្រេងខ្យងប្រហែលជា2 លាបព្រាបាយទៅហើយស្ករត្នោតយើងដាក់តាមការចូលចិត្តរបស់យើងក្នុងនេះកំណត់ចំណាំម្ហូបរបស់នាងខ្ញុំដែលធ្វើទាំងប្រមាណគឺនាងខ្ញុំអត់មានដាក់ប៊ីចេងឬក៏ម្សៅស៊ុបខ្នុរទេគឺអត់ប្រើតែម្ដងដូច្នេះឥឡូវនេះនាងខ្ញុំប្រាប់ពីវិធីធ្វើគ្រឿងផ្សំប្រាប់អស់ហើយវិធីធ្វើដំបូងយើងត្រូវដាក់ប្រេងឆាបំពងខ្ទឹមសយើងដាក់ឲ្យច្រើនទៅដើម្បីឲ្យឈ្ងុយបំពងខ្ទឹមឲ្យឈ្ងុយក្រហមហើយយើងត្រូវដាក់ហេប៊ីឆាហេប៊ីនឹងឲ្យឈ្ងុយឆាហេប៊ីនឹងតររៀងទន់តិចឈ្ងុយទៅយើងដាក់ចាក់ចូលសាច់ជ្រូកដែលយើងហាន់រួចសាច់ជ្រូកឆាទៅហើយយើងដាក់ទឹកត្រីបន្តិចទៅខ្ញុំអត់ប្រើអំបិលទេពីព្រោះទឹកត្រីនេះក៏រាងប្រៃតិចប្រេងខ្យងក៏មានជាតិប្រៃដូច្នេះយើងមិនបាច់ប្រើអំបិលទេប្រើទឹកត្រីដាក់ឲ្យវាឈ្ងុយទៅហើយចាក់ថ្លើមចូលទៀតចាក់ថ្លើមចូលរួចហើយយើងដាក់ស្ករត្នោតបន្តិចពេលដែលវាកោកខ្លាចវាជាប់ម៉ាត់យើងដាក់ទឹកអាចថែមទឹកបន្តិចហើយបន្ទាប់មកយើងចាក់ផ្សិតចូលឆាឲ្យឆ្អិនពុះប្រហែលជាបើយើងវាកោកយើងចាក់ទឹកបន្តិចទៅពុះប្រហែលជា5 ទៅ 10 នាទីឆ្អិនហើយផ្សិតនេះយើងភ្លក់តាមការចូលចិត្តរបស់យើងចង់បានផ្អែមឬក៏ចង់បានរសជាតិយើងចូលចិត្តផ្អែមឬក៏ចូលចិត្តប្រៃតែជាទូទៅកុំឲ្យសោះរឿងប្រៃនិងផ្អែមយើងពីព្រោះដើម្បីផ្ដល់សុខភាពដល់យើងញ៉ាំអាហារសាបបានហើយណាអញ្ចឹងឥឡូវនេះខ្ញុំប្រាប់មកហើយពីគ្រឿងផ្សំនិងវិធីធ្វើអញ្ចឹងពេលនេះយើងនាំគ្នាទៅមើលសកម្មភាពធ្វើទាំងអស់គ្នាតោះបងប្អូនទាំងអស់គ្នាយើងនាំគ្នាទៅរៀនធ្វើតោះយើងធ្វើទាំងអស់គ្នា